Good morning everyone. In this lesson, we will be discussing some useful grammatical terminology. So, I finished video 1, 2, 3. And this is a video 4 to explain you more with the useful grammatical terminology. So, I also explain from video 1, 2, 3 with good point already that you have to apply into yourself in order to understand more grammar. And in this video 4, we will be discussing more with count and uncountable nouns. So what are they? Go together. So something that we count is we call countable noun. And countable noun can be divided into two parts. Part number 1 or section number 1 we call singular, and number 2 is plural. So when we use countable noun, we can show the singular and plural. For example, like one book, two books, a cat, two cats, an elephant, two elephants, a candy, two candies. So what is different between singular and plural here? So plural is to focus only on singular, only on something that is only one, whereas plural is talking about something more than two. យើងដឹងថា singular គឺយើងប្រើដើម្បីបង្ហាញអំពីរបស់ដែលជាឯកវចនៈហើយនឹងពហុ plural គឺបង្ហាញអំពីពហុវចនៈអញ្ចឹងឯកវចនៈហ្នឹងគឺចំនួនដែលយើងរាប់ត្រឹមតែ1ហើយនឹង plural គឺចំនួនដែលយើងរាប់ចាប់ពី2ឡើងទៅអញ្ចឹងនៅក្នុង countable ហើយនឹង uncountable noun នេះយើងក៏មាន uncountable noun uncountable noun definition របស់វាគឺ the noun that we can count by unit អញ្ចឹងយើងសូមមើល uncountable noun no singular or plural form អញ្ចឹងយើងដឹងហើយថានាមមិនអាចរកបានគឺវាអត់មានទម្រង់ជាឯកវចនៈឬក៏ពហុវចនៈទេកន្លែងដែលគេនិយាយថា no singular or plural form គឺទាថានៅក្នុង singular and plural យើងមើលថា a book two books អញ្ចឹងនៅក្នុង uncountable noun យើងអត់អាចនិយាយបានថា a water two waters បានទេគឺយើងមិនអាចរាប់វាបានទេបាទអញ្ចឹង uncountable noun នេះមានដូចជា water money air sugar បាទមានដូចជាទឹកលុយខ្យល់ហើយនិងស្ករប៉ុន្តែយើងមានច្រើនទៀតបាទមានដូចជាបាយដូចមានខ្យល់អ៊ីដ្រូសែនមានផ្សេងទៀតបាទច្រើនបើយោងទៅតាម form ឬក៏ rule គឺយើងមិនអាចរកបានទេប៉ុន្តែយើងអាចធ្វើវាទៅជានាមដែលអាចរកបានដោយការប្រើ quantifier ឬក៏ container បានន័យថាយើងដាក់ចំនួនដែលអាចរកបានចូលអញ្ចឹងដូចជា water យើងដាក់ថា a drop of water ទឹកមួយដំណក់បាទ money យើងអាចរកបានថា one money two money ឬអីទេប៉ុន្តែយើងអាចនិយាយថា $1 $2 $3 គឺយើងអាចរកបានវិញបាទនៅពេលវាដើរតួជា currency air យើងអាចរក air បានទេប៉ុន្តែយើងអាចធ្វើវាទៅជា container បាទ sugar ក៏យើងមិនអាចរកបានដែរប៉ុន្តែយើងអាចដាក់វាទៅជា container អីផ្សេងបានដូចគ្នាអូខេចំណុចមួយទៀតគឺយើងសិក្សាអំពី declarative question តើ declarative question ហ្នឹងយ៉ាងម៉េចយើងសូមមើលទាំងអស់គ្នា declarative question is a question that as the positive form that use positive form and we use it for clarification យើង declarative question នេះគឺយើងប្រើដើម្បីបញ្ជាក់ន័យអូខេយើងសូមមើលឧទាហរណ៍ទាំងអស់គ្នា you thirsty អ្នកស្រេកទឹកឬជាទូទៅនៅពេលណាដែលយើងប្រើជាទម្រង់ interrogative ឬក៏ទម្រង់ question គឺយើងតែងតែដាក់ auxiliary verb ទៅខាងដើមដូចជា are you thirsty បាទប៉ុន្តែនៅក្នុង declarative question នេះគឺយើងប្រើជាទម្រង់ស្របហើយដាក់សញ្ញាសួរដោយយើងប្រើ intonation សង្កត់វាឬក៏ទម្លាក់វាសូមឧទាហរណ៍មួយទៀត this is your book តើនេះគឺជាសៀវភៅរបស់អ្នកឬបាទនេះក៏ជាទម្រង់ស្របដែរប៉ុន្តែយើងអាចប្រើវាជាទម្រង់ declarative question បានអញ្ចឹងនៅក្នុងចំណុចនេះគឺយើងសិក្សាអំពី demonstrative អញ្ចឹង demonstrative នឹងមានអីខ្លះយើងប្រើយ៉ាងម៉េចគឺសូមមើលទាំងអស់គ្នា we use demonstrative as an adjective or pronoun អញ្ចឹងយើង
គេប្រាប់យើងថាយើងប្រើពាក្យចង្អុលបង្ហាញនេះអាចជាគុណនាមឬក៏សព្វនាមអញ្ចឹងនៅក្នុង demonstrative នឹងគឺយើងមានពាក្យ this that and those ហើយ this ហើយនឹង that នោះគឺយើងប្រើជាទម្រង់ singular ជាទម្រង់ឯកវចនៈចំណែកឯ this ហើយនឹង those គឺយើងប្រើជាទម្រង់ plural ប៉ុន្តែយើងដឹងហើយថា this ហើយនឹង this គេប្រើសម្រាប់ចង្អុលវត្ថុដែលនៅទីចិត្តចំណែកឯ that ហើយនឹង those គឺយើងប្រើសម្រាប់ចង្អុលទៅលើវត្ថុដែលនៅទីឆ្ងាយយើងសូមមើលប្រយោគដែលខ្ញុំ highlight ពណ៌ស្វាយនេះ This is a bird យើងមើលប្រយោគដែលខ្ញុំ highlight ពណ៌ក្រហមវិញ This bird is big អញ្ចឹងនៅក្នុងទម្រង់នេះគឺវាមានអត្ថន័យដូចគ្នា This is a bird នេះគឺជាសត្វស្លាបមួយ This bird is big សត្វស្លាបនេះគឺធំអញ្ចឹង This is a bird នឹងគឺជា demonstrative pronoun ព្រោះតែវាដើរតួជាប្រធានហើយវាឈរនៅពីមុខកិរិយាសព្ទនៅពេលនេះនៅក្នុងភាសាអង់គ្លេសជួនកាលគេឲ្យឈ្មោះវាថា pseudo subject បានន័យថាវាជាប្រធានកម្លាយបានន័យថាធ្វើខ្លួនឬក៏តាំងខ្លួននឹងជាប្រធាន This bird is big នឹងគឺជា demonstrative adjective អញ្ចឹងយើងដឹងហើយថាយើងប្រើ adjective នៅពីមុខនាមអញ្ចឹង this bird សត្វស្លាបនេះអញ្ចឹង this bird ហ្នឹងហើយគឺជា demonstrative adjective These are birds ទាំងនេះគឺជាសត្វស្លាបអញ្ចឹងវាគឺជា demonstrative pronoun These birds are big នៅក្នុងប្រយោគនេះវិញគឺជា demonstrative adjective អញ្ចឹង that bird ហើយនឹង those bird គឺមានការប្រើប្រាស់ដូចគ្នាបានន័យថានៅជួរខាងឆ្វេងនេះមានពណ៌ស្វាយនេះគឺជា demonstrative pronoun ព្រោះតែវាឈរជាទីតាំងរបស់ប្រធានហើយវាឈរនៅពីមុខកិរិយាសព្ទបាទនៅខាងឆ្វេងនេះគឺជា demonstrative pronoun ព្រោះវាដើរតួជាប្រធានហើយឈរនៅពីមុខកិរិយាសព្ទហើយចំណែកនៅខាងស្ដាំនេះវិញគឺជា demonstrative adjective ព្រោះតែវាប្រើនៅពីមុខនាមអូខេអញ្ចឹងយើងពេលនេះគឺយើងសិក្សាអំពី determiner តើ determiner នឹងគឺជាអ្វីមានអ្វីខ្លះហើយយើងប្រើយ៉ាងម៉េចយើងដែលជួបវាឬក៏អត់អញ្ចឹង determiner នេះនៅក្នុងភាសាអង់គ្លេសឬក៏នៅក្នុងសៀវភៅ grammar មួយចំនួនគេបាននិយាយថា determiner អាចចែកចេញជា2អាចចែកចេញជា3ឬក៏អាចចែកចេញជា4គឺអាស្រ័យទៅលើសៀវភៅ linguistic ផ្សេងគ្នាបានន័យសៀវភៅដែលសិក្សាអំពីភាសាវិទូផ្សេងគ្នាអញ្ចឹងថ្ងៃនេះគឺខ្ញុំលើកយកមកបង្ហាញត្រួសទាក់ទងជាមួយនឹង determiner ចំនួន4ក្រុមOkay, determiners are what used before noun ប្រែអញ្ចឹង determiner បើសិនជាយើងបើកនៅក្នុង dictionary វាអាចប្រែថាអ្នកបដិញ្ញាឬក៏បដិញ្ញាឬក៏អីយ៉ាងទៅនៅយោងទៅតាម family word របស់វាប៉ុន្តែនៅពេលនេះ determiner ដែលយើងប្រើនៅក្នុងភាសា grammar ឬក៏ grammatical terminology នេះគឺគេប្រែថាពាក្យទាំងឡាយណាដែលប្រើនៅមុខនាមយើងមើល determiner ហ្នឹងមានអីខ្លះ There are 4 groups of determiners những determiner នឹងមាន article a and the យើង a and the នេះគឺនៅក្នុង group a យើងមាន demonstrative ដែលយើងសិក្សាពីខាងដើមនេះគឺមាន this that and those យើង determiner demonstrative នេះគឺនៅក្នុង group b យើងមើលមាន possessive my his her yours its អ្វីផ្សេងទៀតដែលទាក់ទងជាមួយនឹង possessive adjective ហ្នឹងគឺជា determiner ដូចគ្នាអញ្ចឹងវានៅក្នុង determiner group C quantifiers គឺមានពាក្យដូចជា some a lot any few several ហើយនឹងពាក្យច្រើនទៀតដែលយើងប្រើនៅពីមុខនាមនោះក៏ជា determiner ដែរអញ្ចឹងវានៅក្នុង determiner group B អញ្ចឹងខ្ញុំសូម wrap up មកវិញ determiner នឹងគឺជាពាក្យដែលយើងប្រើនៅពីមុខនាមហើយ determiner នឹងគឺចែកចេញជា4 group វាមាន group A រហូតដល់ group D ដោយនៅក្នុង group A នោះគឺមាន article group B នោះគឺមាន demonstrative group C ជា possessive and group 4 នោះគឺជា quantifier យើងនឹងសិក្សាវាពិស្ដារនៅមេរៀនក្រោយបន្តទៀតបើសិនជាអ្នកសិក្សាទាំងអស់គ្នាតាមដានមើលគឺយើងនឹងបានជួប determiner នឹងគឺកាន់តែច្បាស់ការប្រើប្រាស់របស់វាមានការលើកលែង
មាន group អីផ្សេងៗទៀតដែលគេនឹងបង្ហាញអញ្ចឹងសម្រាប់ការបង្ហាញអំពី grammatical terminology នេះគឺចប់តែប៉ុណ្ណេះហើយគឺសូមឲ្យអ្នកទាំងអស់គ្នាជួយ like comment ហើយនិង subscribe ដើម្បីទទួលបានមេរៀនថ្មីទៀត